ក្មេងប្រុសអាយុ3ឆ្នាំម្នាក់នេះអាចអាននិងប្រកបអក្សរខ្មែរដោយសិស្សថ្នាក់ទី5ឪពុកម្ដាយគាត់ប្រាប់វិធីសាស្ត្រជួយបង្រៀនក្មេងឲ្យចាប់ចេះអានកញ្ញាកញ្ញាយ៉ាអានេះមកប៉ាប៉ាស្ដាប់បានមួយទៀតកូនក្មេងប្រុសម្នាក់នេះគាត់ឈ្មោះថារតិពលគាត់មានអាយុ3ឆ្នាំទេបងប្អូនតែគាត់អាចអានអក្សរនិងប្រកបអក្សរខ្មែរយើងនឹងដូចសិស្សថ្នាក់ទី5យ៉ាងអញ្ចឹងបើតាមរយៈវីដេអូដែលប៉ាម៉ាក់គាត់បានបង្ហោះនឹងបានឲ្យដឹងថាអ្វីដែលធ្វើឲ្យរតិពលអាចអានអក្សរបានត្រឹម3ប៉ុណ្ណឹងគឺដោយសារតែគាត់តែងតែបង្រៀនកូនអំពីរបៀបផ្ញើជើងក្នុងការអានអក្សរនិងកន្លោះពាក្យបងប្អូនសាកស្ដាប់សំឡេងគាត់អានគាត់ពិតជាអានបានច្បាស់និងត្រឹមត្រូវដូចមនុស្សធំដែរតាមទៀតនៅក្រចេះអូទៀតមេក្មេងលូតលេងក្រៅដើមកងោកយ៉ាក្មេងក្មេងលូតលេងក្រោមដើមកងោកប៉ារតិពលគាត់បានប្រាប់ផងដែរថាចំពោះប៉ាម៉ាក់ដែលចង់ឲ្យកូនមានអណ្ដាតទន់រលាស់ឆាប់ចេះនិយាយគួរតែឧស្សាហ៍ចំណាយពេលយកចិត្តទុកដាក់ជាមួយកូនបង្រៀនភ្ជញ្ជនៈនឹងស្រាក់ទៅកាន់កូនម្ដងមួយម្ដងមួយដោយភាសាច្បាស់ច្បាស់បង្រៀនម្ដងមួយរហូតដល់គាត់អាចផ្គុំពាក្យទៅគាត់អាចឆាប់ចេះអានណាបងប្អូនបូកក្បាច់ក្បោក្បាច់ផ្សេងខ្សាន់ផ្សេងខ្សាន់អូភ្នែកខ្នោភ្នែកខ្នោក្មេងខ្មាំងក្មេងខ្មាំងក្មេងខ្មាំងតោះចាប់ក្រហមនិងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភើអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្លាកដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភើអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ